តុលាការសម្រេចឃុំខ្លួនជនសង្ស័យករណីគ្រឿងញៀនពីអ្នកបងប្អូនជនសង្ស័យករណីចាយចាយគ្រឿងញៀនស្រីប្រុសដែលជាបងប្អូនបង្កើតនឹងគ្នាត្រូវបានសាលាដំបងខេត្តកំពង់ឆ្នាំងសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នហើយកាលពីថ្ងៃទី20កញ្ញាម្សិលមិញដើម្បីរងចាំបើកសវនាការជំនុំជម្រះទោសលោកជាងសវណ្ណរិទ្ធអធិការនគរបាលស្រុកបរិបូរណ៍បានឲ្យដឹងថាជនសង្ស័យជាបងមានឈ្មោះសៃលីនភេទស្រីអាយុ33ឆ្នាំនិងប្អូនប្រុសឈ្មោះឈួនភិរិទ្ធអាយុ18ឆ្នាំពួកគេត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីរសៀលថ្ងៃទី19កញ្ញាឆ្នាំ2015ខណៈកំពុងធ្វើសកម្មភាពចាយចាយគ្រឿងញៀននៅចំណុចផ្ទះជួលរបស់គេស្ថិតក្នុងភូមិពុនលៃខុំពុនលៃស្រុកបរិបូរណ៍សមត្ថកិច្ចបានឲ្យដឹងថាក្នុងប្រតិបត្តិការនោះគេដកហូតបានថ្នាំញៀនប្រភេទម៉ាតកោចំនួន2កញ្ចប់តូចនិង1កញ្ចប់ធំម៉ូតូម៉ាក់ Wave Alpha 1គ្រឿងទូរស័ព្ទដៃ2គ្រឿងថង់សម្រាប់ច្រកថ្នាំញៀនសម្ភារៈប្រើប្រាស់និងគ្រឿងញៀននិងថវិកា1ចំនួនទៀត